នេះគាត់បានទទួលដំណឹងថាកូនគាត់នៅរស់រស់បាទដោយនាទីមុននេះបន្តិចក្រុមការងារជួយសង្គ្រោះបានរកឃើញឲ្យជួយរងគ្រោះចំនួន4នាក់ដោយឡែក2នាក់ស្លាប់ហើយ2នាក់នៅរស់នៅក្នុងនោះគឺមានកូនបងស្រីម្នាក់ដែរគឺឥឡូវនេះគាត់ត្រេកអររបស់គ្នាហើយយើងខ្ញុំដែលជាក្រុមការងារចូលរួមហ្នឹងក៏ត្រេកអរជំនួសដែរសប្បាយចិត្តជំនួសមែនតើបាទសូមចូលរួមអបអរសាទរជាមួយនឹងបងស្រីដែលបងស្រីរស់នៅក្នុងឃុំស្ដៅកោបាទស្ដៅកោបាទស្ដៅកោខ្ញុំនៅកន្លែងណាមួយទៀតបងសាទរបងស្រីណាអាបងយកទៅណាអើយឃើញនេះបានរស់អណាខ្ញុំជាសម័យរបស់ថាសម័យមិនដឹងចាស់ចឹងណាអូជាបរតដែលរស់នៅជិតខាងចាអូណាអូណាលោកអើយបានរស់អមែនអូណាខ្ញុំថាមកមកមាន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 ម